យើងធ្វើការបិទបន្ទប់ហើយបាទគឺសូមឲ្យក្រុមការងារបាញ់តែវិញធ្វើបាត់បង់លោកបាទយើងផ្លិតស្អាតអុយអីគាត់ស្គាល់ខ្ញុំថាឡើយគាត់ស្គាល់ខ្ញុំឈប់ដល់ចាបានលុយខាងនេះអត់តម៉ែមិនយើងរួមគ្នាប្រយុទ្ធតាមគុណបាវត្តទេដែលទីលំងទីតហើយយ៉ាងទីអន្តរជាតិគ្រប់ទីតាំងដើម្បីមករួមតាមសមាជិកថ្ងៃសម្រាប់ក្រុមអបដាហើយខ្ញុំមានសូមឲ្យរដ្ឋបាលខាងលោកពេញនិងសាលាវិទ្យាល័យពេញขอบคุณมากสำหรับคนเหล่านี้ចំពោះបងប្អូនជាបរិសុទ្ធទៅនិងបងប្អូនที่ក៏ដែលមានការសហការនិងគោរពតាមការរៀបចំឲ្យមកដល់ពេលនេះគឺយើងបានធ្វើការល្អប្រសើរណាស់ហើយយើងរកយើងទៅពិភពជាតិនេះបាទសូមរៀបអរលោកលោកស្រីបាទដែលពាក់ព័ន្ធទៅនឹងការជប់ការចោតបាទវេលានេះគឺយើងបានធ្វើការបិទទប់ផ្លូវហើយដូច្នេះសូមឲ្យមធ្យោបាយទាំងអស់នៅលើទ្រូងផ្លូវព្រះស៊ីសវត្តនិងការជប់ចោតចរាចរណ៍នៅលើទ្រូងផ្លូវគឺសូមឲ្យមធ្យោបាយទាំងអស់បានមេត្តារកកំណត់សុវត្ថិភាពរបស់លោកលោកស្រីបាទហើយលើផ្លូវបាត់ផ្លូវស្មៅជើងយើងនេះយើងមិនមានការអនុញ្ញាតឲ្យមានការជប់ចោតទេបាទដូច្នេះសូមឲ្យអរលោកស្រីដែលមានជំនាញគ្រប់ប្រភេទមេត្តារកកំណត់សុវត្ថិភាពបាទដើម្បីយើងធ្វើការបិទបន្ទប់ហើយបាទគឺសូមឲ្យមានការយោគយល់អំពីការរៀបចំរបស់អាជ្ញាធរមានសមត្ថកិច្ចបាទហើយសូមឲ្យក្រុមការងាររបស់យើងគឺចុះជំរុញអត់ថាប្លុកដែរមែនជប់ការចោត YouTube ហីទាំងលើទ្រូងផ្លូវនៅលើចិញ្ចើមផ្លូវនេះមេត្តាឲ្យគាត់រកកំណត់ដើម្បីធ្វើយ៉ាងណារួមនៅក្នុងការរៀបចំផ្នែកសន្តិសុខបណ្ដាប់ធ្នាប់និងរបៀបរៀបរយផ្លូវស្មៅជើងរបស់យើងបាទទីសូមឲ្យមានការយោគយល់ពីសំណាក់លោកស្រីដែលកំពុងការជប់ចោតបាទទីពីរក៏លក់ដូរចល័តក៏ដូចគ្នាដែរបាទលក់ដូរចល័តក៏តម្រូវការឲ្យគាត់បាទចេញទៅខាងក្រៅដូចគ្នាបាទដែលលក់ដូរនៅមុខព្រះបរមរាជវាំងនេះគឺយើងមិនអនុញ្ញាតឲ្យមានការជប់ចោតលក់ដូរទេបាទសូមឲ្យយោគយល់ការរៀបចំព្រោះផ្លូវស្មៅជើងរបស់យើងវេលានេះដែលយើងត្រូវដល់ពេលបាត់ហើយបាទបាត់ហើយដូច្នេះសូមឲ្យយកមធ្យោបាយទាំងអស់បាទមេត្តារកកំណត់សុវត្ថិភាពបាទខាងក្រៅបាទសូមអរគុណបាទហើយសូមឲ្យក្រុមការងាររបស់យើងបាទមើលផងនៅមុខនៅវត្តអណាឡោមបាទវត្តអណាឡោមក៏យើងមិនអនុញ្ញាតឲ្យមានការជប់ចោតដែរក្រៅពីកងកម្លាំងដែលចុះមកបំពេញភារកិច្ចបាទសូមឲ្យអស់លោកលោកស្រីដែលមាននយោបាយជប់ចោតនៅខាងមុខវត្តអណាឡោមបាទក៏តម្រូវការយកចេញដែរបាទក្រៅពីកងកម្លាំងដែលមានចុះមកបំពេញភារកិច្ចបាទគឺសូមឲ្យយកទៅខាងក្រៅដូចគ្នាហើយនៅមុខផ្សាររាត្រីក៏ដូចគ្នាដែរមុខផ្សាររាត្រីក៏សូមឲ្យមធ្យោបាយផ្សេងៗបាទមេត្តាយកចេញទៅទាំងអស់បាទឲ្យមានជប់ចោតទេបាទគឺកំណត់ផ្លូវដែលយើងត្រូវការបិទគឺចាប់ពីផ្លូវ94បាទមុខភោជនីយដ្ឋានទន្លេសាបរហូតមកទល់គ្នានឹងបាទរបងសាចតុមុខទៅសាចតុមុខបាទផ្លូវ240នេះគឺយើងមិនមានឲ្យការឈប់ការចោតទេសូមឲ្យ
มีการยกเยอะมีการเรียบจำหรือบ่อัญญาโทมีสมรรถกิจเปียปอนไปหนึ่งการชุบการจอดในเลยซูมเพลย์ประสิทธิวัฒน์นี่บ้าสมาคมบ้าก็ที่ตะกะนำไปเก็บจูนตะดอลบองโอนที่ประกอบในดูได้บ้าพวกอย่างน้านำไปบ้ายืนเรียบจำการดูนี้คอยเรียนระเบียบเรียบร้อยบ้าไปตามสองด้านมวยระบบเวลาที่คุณต้องเป็นในโรงพยาบาลอนุญาตเอาเงินต้องบ้าเงินต้องคือยืนเด็กเงินต้องคือมันดำเนินเอาโยกซ้อมระยะตียมดักทางไกลตองที่นะมันเอาเรียนที่บ่าขณะยืนดักที่โฮจึงมาทางไกลจึงเพื่อบัดบองเลยสำหรับโน้ตตัวดีที่โปรยให้ในส่งมายิงกาวโยโย่ปีสำนักเราลูกใช้ได้มาจับต้องในมวยเรื่องลุดึกลงต้องมาได้มันอันนี้เราจึงทางไกลตองที่บ่าไปไล่เนี่ยลุโดอัดต้องก็เอายิงกาวโยรูปิดเนี่ยได้ไว้ในกิจการงานของบรัฐบาลทันคือลุดตรงใจกับลุในกิจการงานตั้งแต่บ่าเขาเป็นทั้งคือมันเอายิงดักตั้งตอนบริษัทดีเพื่อบัดบองเรือส่วนชบาระบายยิงที่บ่าคือยิงจักรซาระบายยิงกับเพียรบ่าสำหรับบองโอนลูกลองการเติมเอาติงกับติงหรือว่าวัดลองการตายกับการตีตะบอลมวยในตะบอลมวยบ่าโลกเอาเงินการโยรูปเป็นต้องการยุบจอมเอาไว้ได้ยืนเงินการกับน็อตเอาลูกกับนุ่งกับตู้นี่นั่นกับน็อตบ่ามันเอาตังโฮเงี้ยเรื่อยบัดบองสมพรมันเทียบเรื่อยบัดบองนับนมมันสมพรมันเทียบอยู่เลยเลยสบายเทียบกับบอลยินดีที่โลกเอาเงินการยุบเยอะเลยบ่าเอาใบก็สมพรเรื่องการสมพรเรียวดีบ่ารอการศึกษาตาสมพรเรื่องยืนเรื่องการเป็นเจ้าไปบ้านอาบคอยยืมตุ๊กตาในกลุ่มองค์สำราญเราเป็นที่ชั่วในกรมการเงินชนะลงดังใจบ่าคอยเราเรียกที่จังหวัดเยี่ยมยังบ่าคือยังเงินลูกโดเงินพุ่งเป็นโตพุ่งโจไอ้นำไปดับตึกมอตึกไตรตึกยืมบ่าตึกเกี่ยวโกหลังละบ่าอยากวอนมันนาตุ๊กตานี่คือยืนเหมือนเรื่องอยากเจ้าจะเป็นชนมาเลยการลาเลยองค์การเรื่องมาคือวันประเพณีบ่ายืมตุ๊กตาได้เลยไปทำเลยยังพลังจะอาบต่อยไอ้องค์จูแต่เลยปากว่าเรื่องเลยมายืนกับบอยยืนดังให้นะตึกรอตึกไรตึกอีวินี่บาจักที่มันพลังนี่มันได้เบอร์มันไงกระไรมาเป็นไงกระไรว่าจูไอ้กระไรตึกบูนะบ้างเดี๋ยวทำมันตึกบูวันน้ำบ้าที่โตมาเป็นการโยรุยังยงบ้าจูมุกเอารัฐบาลทำโดนไปยังสถานที่ไปคือโตตู้พวกบอมโอนจะลุกโดก็ได้บ่าบอมโอนตรงนั้นมาเรื่องเดียวก็ได้บ่ารถสุดท้ายจะไปยังจองเป็นการสำหรับความกินเรียบร้อยน้ำไม่ไปถ้ามันเดินไปยืนหรือบ่ยืนบ่าโดนเอาลงเคยมาเป็นการโยนไปมาจากอ้อเนี่ยบ่าตรงต้นtrong một cái này có xôm ao những cái đòn di tăng tại nhà một tô và nhà một tô nhà nào từ nơi trung bình bảo vệ bao nhiêu những cái tăng ra nặng để quan tới tại nhà một tô và nhà một tô như ban với cả chung đây là viên thân gia này nó sang rất là bao năm là hỏiคือตำไลเด็กยาวโตสำหรับไทยถ้าจะเป็นมายืนรอยยกตำไลได้เป็นวันเต้บ้างยกเป็นวันเต้ในห้อยโตเอา
thật sờ lắc đấy video tôi YouTube và tôi YouTube bật cắt to sáng đọc video vẫn tục bạn tuổi thà bạn thì quan thèm mọi màu ấy buồn quan máu ta bốn nhưng video gặt con phim nhưng thật GoPro việc tục làm ngày bạn thôi đầu họ đã vô hội ở đấy cắt mới khăn cắt cắt highlight tịch ngoài màn tí là máu váy được ừ về không giống như tôi tới ban mà lâu thế lẽ anh này thế lẽ view rồi bạn như cái gì sao đấy điên ở đây thơ lón sót ban là loại bò tình ý là năm ban đôi sầu rồi máy US thôi US nói với thanh máy bắt bạn thoát là con dân vậy phẩm hộp ấy rồi thằng thấy ban từ hộp bay mẹ ở đây là lạnh chứ tôi lộ thì là lạnh chỉ lựa thế thọt liền dân thật thế ở bò thế là thật này sợ content vào tay là bò thế à cảm ơn pha GoPro tầm rồi sắp xếp rồi chia mà coi trên đấy à đây nhớ tôi chớ nó đây là việc tốt là mua vậy đó tôi đã mua tầm tôi làm ở trên này mà cả nó chứng phớ rồi mua đang là bấy ấy mà nè đang chi ra vào đấy ô bị băng ta là luôn hả có score nhau thật là có score là thật là cái score là cái score mấy thế này nói cho đây học bò tây nhất mai mới cả đất miền nội điên mai là cái chuyện từ America rồi đây làm cái sắp năm America máy tích chất tiết rồi mà các thơ bò tết là mai cho mưa đà rồi quay nó mai cho mưa đây ai cho sắp như người ghế sao vào ngày bác sao vào ngày sao tết mò mà sao tết mò bác bác chụp cục cái này mà qua nó mà khai á lẹ mà khai lẹ dụ quá hả đẹp bằng vào cái chụp con rồi hả thằng ấy chứ đi chẳng chết cắt to ấy vừa môi thôi bác chết thọt chết cắt to ấy
ถ้าชนะมาดิอันนู้นยมเปลี่ยนจันบานมาแค่เชียงไงคนใดยมเจอเบอร์มวยเตี้ยอ่ะบ่ยมเปลี่ยนจันอยู่ได้เดี๋ยวโอเดียนเข้ามาบานลอยติ๊กติ๊กมัดเบอร์ยมเปลี่ยนthì sẽ là lấy khúc khí như tẹt ra lại nữa hả ba chào mới má trai ăn mà mở ba giờ nó chồng tôi tư thời gian ăn mới lên mà ba mà mới nó vẫn cứ làm cho tiền của nó mà mở thì ăn ổn đội mưa nhung sọt một nè cho đầu mưa cái đầu mùi ai thưa mày nam ăn gì và cho nên chân nhân vô đang phi quan thấy phi cái nào bạn mới nè anh nói toán má thì nhung chụp rồi chả bạn mới không thành gì à toán má này đây là toàn bạn là bạn mới về YouTube bây giờ à đây Facebook tôi muốn thơ Facebook cho một channel hạt để cái mình tự có ở cao tự có ở đây cháu tao ơn nhưng tay mình gì mấy nha tay mìnhเอาเลยตะก้อ tuôn sợ nó Tây Lan á nhâm ai vậy bó ba cày cắt cắt hết đây mà cảm thấy lục ngon à cảm thấy lục vui thay cho tôi vui thay cho mến camera bài thao dân họ mến thoát camera thông muốn thua dân thoát dân họ video dân họ giờ mà thoát lấy gì video dân họ cái thao nó lại bị liến áไม่เมานู่นนู่นไหมนี่อย่าตกเลย
Sống thon mũi cái lên lâu vậy cổ sống thon mũi chớ chớ anh ơi, con thằng anh là chữ mình chỉ đốt co ao vậy với tổng lượng con super common thầy báo lên mà tôi
จอทางไปต่อที่จังหวัดอุบลเลยมีตั้งแต่ไปโยนโดนในทุกจอทางไปต่อที่จังหวัดอุบลคลายคลายลงไปจอครอบดาวดาวเบิ้งคนไปเดินที่เรียนเรื่องจำนายการคัดปัดคอยของฝั่งเราตอนก็เรียนเป็นกันเป็นมหาภาพเราใช้ใช้ใช้บารมีหรือจะกับเราทำทุกรัฐบาลจะมีลงไปทรงเวลาในนอนจับจะทำงานจับเทวกรรมทุกจอที่จะกองมองโอ้ที่จะมองทุกเราด้วยทางทุกเอาใจมันเลยกับเราหรือบารมีในบารมีเรียกตามตองเลยมีบารมีนะรวมกันทางทุกโมสุริธาหรืออาหารทานเป็นตัวเนื้อแหล่พร้อมกับตามลอยเลยมหาวิทยาลัยประสิทธิภาพตามไปถึงเวลารับธรรมนาตาพลังมาดีเปิดวันเป็นงานทุกบารมีเลยหลายงานหรือของบารมีหรือบารมีเอาเลยเป็นเรื่องเป็นเรื่องของเราដល់បងប្អូនយើងទាំងអស់ក៏ដើរលេងតាមបន្តផ្លូវថ្មីគឺកលិបងប្អូនដើរបានស្មារតីផ្សេងសូមតាបងប្អូនលោកចាស់ជាតារាមុខវត្តអោ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
đạo tung và một giá là bây giờ là tung tung bao gồmច្បាស់ល្អ và tung bao gồm ថតចែមួយ ព័ត៌មានក្រៃខ្លាយជាសច្ចភាពដែលត្រូវបានរៀបរាប់ឡើងហើយសកស្តាយអត្ថបទវីដេអូឬសំឡេងក្នុងគោលបំណងពលជីវិតឲ្យប្រជាជនមានគោលបំណងបាយនិងធ្វើឲ្យគ្រួសាររបស់ក្នុងសង្គម Biết trong năm ngày lại, cô tôi đi bọc lý. Nếu thì đi nhà tôi, trong phố cô tôi đi quay lại.ប្រភេទព័ត៌មានខ្លាំងៗមានតំណែងខ្លាំងៗព័ត៌មានថ្ងៃបន្លប់ព័ត៌មានបំភ្លៃព័ត៌មានបន់ច្រឡំយើងនិយាយថាទេចំពោះព័ត៌មានខ្លាំងៗនឹងចែកចាយព័ត៌មានខ្លាំងៗធ្វើឲ្យប៉ះពាល់កិត្តិយសបុគ្គលគ្រួសារសហគមន៍បង្កភាពចលាចលក្នុងសង្គមនិងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់យើងរួមគ្នាប្រយុទ្ធប្រឆាំងព័ត៌មានខ្លាំងៗការផលិតនិងចែកចាយព័ត៌មានខ្លាំងៗធ្វើឲ្យប៉ះពាល់កិត្តិយសបុគ្គលគ្រួសារសហគមន៍បង្កភាពចលាចលក្នុងសង្គមនិងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់យើងរួមគ្នាប្រយុទ្ធប្រឆាំងព័ត៌មានខ្លាំងៗផលិតឬចែកចាយព័ត៌មានខ្លាំងៗគឺបំផ្លាញខ្លួនឯងនិងគ្រួសារយើងចូលរួមលុបបំបាត់ព័ត៌មានខ្លាំងៗចុះអ្នកវិញផលិតឬចែកចាយព័ត៌មានខ្លាំងៗគឺបំផ្លាញខ្លួនឯងនិងគ្រួសារយើងចូលរួមលុបបំបាត់ព័ត៌មានខ្លាំងៗចុះអ្នកវិញដើម្បីកុំឲ្យខ្លាយជាជនរងគ្រោះដោយសារព័ត៌មានខ្លាំងៗយើងត្រូវជៀសស្ទាត់ព័ត៌មានមុននឹងផ្សព្វផ្សាយនិងចែកចាយបន្តយើងរួមគ្នាប្រយុទ្ធប្រឆាំងព័ត៌មានខ្លាំងៗដើម្បីកុំឲ្យខ្លាយជាជនរងគ្រោះដោយសារព័ត៌មានខ្លាំងៗយើងត្រូវស្ទាមស្ទាត់ព័ត៌មានមុននឹងផ្សព្វផ្សាយនិងចែកចាយបន្តយើងរួមគ្នាប្រយុទ្ធ